បាទមកហើយបងប្អូនអរគ្នាសម្រាប់update ថ្មី 300K យ៉ាងណាទៅហើយ បាទអញ្ចឹងសម្រាប់បងប្អូនដែលបានឆក់ឱកាសកាលពីម្សិលមិញកាលពីថ្ងៃទី19ឃើញថាទទួលបានអឺអឺគេថា challenge ច្រើនជាមួយនឹង Facebook ប៉ុន្តែបងប្អូនខ្លះគាត់អត់បានបើកហើយក៏ដូចជាមាន Facebook page ខ្លះទៀតបានបើកហើយតែក៏បានបាត់ទៅវិញផងដែរបាទវាមិនបាន100%នៅថិតថេរជាមួយនឹងបងប្អូនទេហើយខ្លះទៀតបាទគឺបើកហើយអត់ទាន់នឹងផុយផងក៏វានៅខ្លះទៀតបានផុយក៏វាបាត់ទៅវិញបាទអញ្ចឹងនេះគឺបង្ហាញថាការ update នេះសង្ស័យទៅជាការមិនទៀតហើយបងប្អូនណាប៉ុន្តែគ្រាន់តែថាបងប្អូនអាចសាកល្បង challenge នេះដើម្បីយើងកុំអាគិតរឿងថាអឺរកលុយ Facebook អីបងប្អូនគ្រាន់តែគិតថាចង់ផុសជាការផ្ដល់អីមួយឲ្យទៅអតិថិជនឲ្យទៅ audience វិញដើម្បីពេលបងប្អូនធ្វើទៅវាមិនខកចិត្តណា បាទអញ្ចឹងបងប្អូនធ្វើទៅមិនខកចិត្តវាចំណេញទាំងសងខាងគឺបងប្អូនធ្វើជាការកំសាន្តលេងហើយយើងព្យាយាមធ្វើទាំងដែលយើងគិតថាបើសិនយើងធ្វើគ្រប់គោលការណ៍យើងនឹងទទួលបាន CM ដើម្បីរកចំណូលបានផងដែរអញ្ចឹងអឺ page ក៏ដូចជា profile បាទមួយចំនួន គឺបានធ្វើទៅហើយតែរលុបបាទបាត់ទៅវិញហើយ page មួយចំនួនធ្វើទៅក៏នៅជាប់ចឹងទៅបាទហើយយើងក៏នៅតែព្យាយាមធ្វើបាទគ្រាន់តែថា challenge 300K នេះបងប្អូនឲ្យគាត់ល្បីស្រាប់មាន audience ច្រើនហើយជាគាត់គិតថាងាយស្រួលទេធម្មតាប៉ុណ្ណឹងប៉ុន្តែបងប្អូនមួយចំនួនទៀតប្រហែលជាគិតថាពិបាកប៉ុន្តែបងប្អូនត្រូវចាំថាទោះបីពិបាកក៏ដោយបងប្អូនត្រូវតែព្យាយាមផុសដោយខ្លួនឯងកុំ share ឲ្យសោះបងប្អូនណា share យើងអាច share បានក្នុងករណីពិសេសប៉ុន្តែបងប្អូនខ្ញុំអាច recommend បងប្អូនថាមិនបាច់ share ល្អជាង ដោយសារតែការ share នេះឯងវាអាចធ្វើឲ្យប៉ះពាល់ flag ទៅលើ Facebook page ឬក៏ profile របស់បងប្អូនហើយអញ្ចឹងខ្ញុំគិតថាមិនបាច់ share នេះយើងគ្រាន់តែផុសទៅបើបងប្អូនបងប្អូនមាន friend ច្រើនបងប្អូនមាន follow ច្រើនបងប្អូនមាន audience ច្រើនហើយមាន fan ច្រើនហ្នឹងបងប្អូនអាចរកបានហើយយើងព្យាយាមផុសមួយថ្ងៃ4 5ទៅដើម្បីយើងទាញយកនៅចំណាប់អារម្មណ៍ណាហើយវារីកបាន recommend បានច្រើនអញ្ចឹងបងប្អូនសម្រាប់បងប្អូនខ្លះគាត់យកទៅចាក់ view បងប្អូនខ្លះគាត់ share ចូល group បងប្អូនលក្ខខណ្ឌពីរនេះខ្ញុំអត់ទាន់ដឹងថាម៉េចទេប៉ុន្តែបើបងប្អូនចង់សាកល្បងក៏សាកទៅព្រោះរយៈពេលនៅសល់28ថ្ងៃដែរយើងអាចមានឱកាសច្រើននៅក្នុងការសាកល្បងប៉ុន្តែបើបងប្អូនចាក់គ្រប់គោលការណ៍ហើយបើសិនជា set upload មក OK តែបើបងប្អូនចាក់ទៅស្រាប់តែខូច page ឬក៏ជា spam ឬក៏ជា flag បងប្អូនគឺចំណេញចូលដើមមកដោយបាទយើងមានតែមួយផងដល់ពេលវាជាប់អញ្ចឹងទៀតអស់បាត់បងប្អូនបាទអញ្ចឹងព្យាយាមធ្វើដោយខ្លួនឯងបាទព្យាយាមផុសទៅបងប្អូនផុសមួយថ្ងៃ3 4ជារូបភាពជាវីដេអូបាទភាគច្រើនបងប្អូនចូលមក view ច្រើនគឺវារូបភាពរូបភាពវា reach ល្អច្រើនជាងវីដេអូបាទអញ្ចឹងបងប្អូនព្យាយាមសាកល្បងណាកុំអាល share បាទកុំ share អសោះបងប្អូនទៅ share វាមានបញ្ហាបាទអញ្ចឹងខូចខាតយើងហើយបាទអរគុណបងប្អូនជួបគ្នាវីដេអូក្រោយ bye bye.